ដើមត្បិតដើមស្រស់ទេគឺសល់មកឆេះឆេះល្អនៅថ្ងៃនេះគឺថ្ងៃទី20ខែ1ឆ្នាំ2020នៅព្រៃសងសាគុំរុក្ខវ័នពោផ្លូវឆេះព្រៃហើយព្រមដូចនេះញោមនៅចំណុចខាងដូចជាភ្នំដងភ្នំបជាវណាញោមនៅក្នុងភូមិចាភូមិសំពួរទឹកដីខេត្តឧត្តរមានជ័យព្រៃព្រះអង្គគ្រូប៊ុនសលួតដល់ទៅអូលុបណោះអូដល់ហើយអូគឹកអូយកមកនោះខ្លោមិនកើតទៅលត់លត់ដូចគ្នាមករកទៅអោះយកមកមកលត់មិនកើតលើភ្លើងឆេះអត់ទៅមុនទៅលួតណាអីឡូជួយជួយជួយ
ដៃហូបងយូអរេហូបទៅไว้ใช่ได้จะไว้ใช่ได้ก่อนเนี่ยไว้ข้างๆด้วยใช่ต้องตัวกูจะมองว่ามันไปก่อนUa, thôi thôi. Tìm hình.ไปเลือกเลือกแชดอลโผล่ไปเลยไ
កសកម្មភាពផ្លុកភ្លើងព្រៃយូនេះបើយត្រង់ត្រង់โชว์เล่นแค่ลอยแค่ว้าวลอกปลึงลอกปลึงดูกำบัดนะกำบัดกำบัดแค่ไหน